ទស្សនិកជនជាទីមេត្រីសមាជិកសភាសហរដ្ឋអាមេរិកច្រើនរូបគ្រប់គ្រងនិងគំនិតប្រឆាំងនឹងការស្អប់ខ្ពើមនិងការរើសអើងសាសនាអ៊ីស្លាមខណៈដែលការរើសអើងនៅសហរដ្ឋអាមេរិកមានការកើនឡើង ទេសនានឹងអាហារឋានភីសមានសេវាកម្មដូចជាទេសនាបន្ទប់ VIP សម្រាប់ការប្រជុំផ្សេងៗនិងមានភោជនីយដ្ឋានដែលមានសេវាកម្មម្ហូបខ្មែរថៃនិងម្ហូបអារ៉ាប់សាឡាដារូកូរ៉ានឯកទេសបង្រៀនភាសាអារ៉ាប់និងកូរ៉ានកាហ្វេ9+កាហ្វេទឹកដោះគោលេខ1ពីប្រទេសម៉ាឡេស៊ីមានឈ្មោះល្បីតាំងពីឆ្នាំ1965គ្មានសារធាតុគីមីអាក្រក់គុណភាពស្តង់ដារ ISO ដើម្បីទទួលបានភាពយុត្តិធម៌សម្រាប់មូស្លីមនៅក្នុងសហរដ្ឋអាមេរិកអ្នកនយោបាយជនជាតិអាមេរិកពីររូបគឺលោកស្រីអ៊ីលហានអ៊ូម៉ាត់និងលោកស្រីជេនសេកូស្កាយបានប្តេជ្ញាណែនាំច្បាប់ស្តីពីការប្រយុទ្ធប្រឆាំងនឹងការស្អប់ខ្ពើមសាសនាអ៊ីស្លាមជាលក្ខណៈអន្តរជាតិដែលច្បាប់នេះមានបំណងចូលរួមដោះស្រាយនៃការកាន់ឡើងឧបទ្វាហេតុនៃការប្រឆាំងក៏ដូចជារើសអើងចំពោះសាសនាអ៊ីស្លាមនៅទូទាំងពិភពលោកនេះបានតាមការចុ
កាត់បេសកជនពិសេសសម្រាប់ត្រួតពិនិត្យនិងកັບប្រយុទ្ធប្រឆាំងសាសនាអ៊ីស្លាមជាពិសេសដើម្បីជួយឲ្យអ្នកបង្កើតគោលនយោបាយយល់កាន់តែច្បាស់អំពីបញ្ហាសកលដែលជាប់ទាក់ទងគ្នានៃការប្រឆាំងជាមួយនឹងមូស្លីមដ៏ធំអររយៈពេលជាង1ទសវត្សរ៍មកនេះមានការកាន់ឡើងគួរឲ្យភ្ញាក់ផ្អើលជាមួយនឹងអំពើហិង្សាដែលកើតមានដោយការរើសអើងសាសនាអ៊ីស្លាមនៅសហរដ្ឋអាមេរិកក៏ដូចជាអ៊ីស្លាមនៅទូទាំងពិភពលោកមិនថាសហគមន៍អ៊ីស្លាមអ៊ុយហ្គ័រនៅក្នុងប្រទេសចិនមូស្លីមរ៉ូហីញ៉ានៅក្នុងប្រទេសភូមាក៏ដូចជាការវាយប្រហារទៅលើប្រជាជនមូស្លីមនៅក្នុងប្រទេសឥណ្ឌានិងជនមូស្លីមដទៃទៀតនៅក្នុងប្រទេសហុងគ្រីប៉ូឡូញសត្វតែជាអំពើហិង្សាដែលពួកគេបានប្រតទៅលើជនមូស្លីមដោយឃើញអំពើអយុត្តិធម៌និងអំពើហិង្សាដែលកើតមានទៅលើអ៊ីស្លាមឥតឈប់ឈរបែបនេះទើបជំរុញចិត្តឲ្យលោកស្រីអ៊ីលហានអ៊ូម៉ាត់មានការបដិញ្ញាចិត្តស្វែងរកសេរីភាពបែបសាសនាអន្តរជាតិនិងសិទ្ធិមនុស្សដែលពួកគេត្រូវទទួលស្គាល់អំពីការរើសអើងសាសនាអ៊ីស្លាមឲ្យលោកស្រីនឹងធ្វើឲ្យអស់ពីសមត្ថភាពដើម្បីលុបបំបាត់នូវសកម្មភាពបែបនេះជាមួយគ្នានេះដែរលោកស្រីជេនសេកកូស្កាយសមាជិកសភាមួយរូបផ្សេងទៀតក៏បានលើកឡើងថាវាដល់ពេលហើយសម្រាប់សហរដ្ឋអាមេរិកដើម្បីបង្កើតផែនការដ៏ទូលំទូលាយមួយសម្រាប់ការប្រយុទ្ធប្រឆាំងនឹងការស្អប់ខ្ពើមសាសនាអ៊ីស្លាមនៅទូទាំងពិភពលោកខ្ញុំមានមោទនភាពនៅក្នុងការចូលរួមជាមួយនឹងមិត្តភ័ក្តិនិងសហការីរបស់ខ្ញុំជាសមាជិកសភាលោកស្រីអ៊ីលហានអ៊ូម៉ាត់នៅក្នុងការណែនាំច្បាប់ស្តីពីការប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មអន្តរជាតិនេះសូមបញ្ជាក់ថាគំនិតផ្ដួចផ្ដើមច្បាប់ដ៏មានសារៈសំខាន់នេះក៏ត្រូវបានគាំទ្រដោយសមាជិកសភាផ្សេងៗទៀតមួយចំនួនផងដែរហើយអង្គការអ៊ីស្លាមធំៗនៅសហរដ្ឋអាមេរិករួមទាំងអង្គការគ្រឹះសាសនាមួយចំនួនក៏បានចូលរួមនៅក្នុងគំនិតផ្ដួចផ្ដើមនេះដែលច្បាប់នេះនឹងបង្កើតបេសកជនពិសេសសម្រាប់ត្រួតពិនិត្យនិងប្រយុទ្ធប្រឆាំងនឹងការស្អប់ខ្ពើមអ៊ីស្លាមដើម្បីធានាថាសហរដ្ឋអាមេរិកលះបង់ធនធានចាំបាច់ដើម្បីការពារសិទ្ធិមនុស្សនិងសេរីភាពសាសនានិងវប្បធម៌នៅជុំវិញពិភពលោកនាងខ្ញុំអៃនេះពីទូរទស្សន៍មូស្លីមកម្ពុជាកាហ្វេអាលីប្រុន5 in 1រួមផ្សំដោយតង្កាត់អាលីនិងយិនសិនបំបាត់ភាពនៃហត់អស់កម្លាំងបង្កើនភាពស្វិតស្វាញផលិតផលគុណភាពស្តង់ដាររបស់ម៉ាឡេស៊ី OF Travel Cambodia មានផលិតផលគ្រីមណាណូបច្ចេកវិទ្យាធម្មជាតិសម្រាប់សុខភាពនិងសម្រស់ភេសជ្ជៈ PS Brand នាំចូលបដិញ្ញមុខពីប្រទេសថៃជាប្រភេទទឹកផ្លែឈើធម្មជាតិរួមផ្សំជាមួយនឹងក្រប់ជីជួយបង្កើនធម្មពលសម្រួលការបន្ទោបង់និងជួយឲ្យកុមារលូតលាស់កម្ពស់បានល្អ PS Brand មាន6រសជាតិម្នាស់ Strawberry, Golden, ប្រទាលកន្ទុយក្រពើផ្លែទទឹមនិងរសជាតិផ្លែឈើគ្រប់មុខទំនាក់ទំនងបោះដុំលក់រាយតាមរយៈទូរស័ព្ទលេខ0927797932និង0164705200ស្បែកសភ្លឺថ្លាជាងមុន10ដងជាមួយនឹងសុផារីស្ក្រាប់ម៉ាស្សាបញ្ចូលវីតាមីនខូឡាជែនរូបមន្តផ្ដាច់មុខពីប្រទេសជប៉ុនបបពិសោប្រើប្រាស់ផលិតផលជាតិគុណភាពលំដាប់អន្តរជាតិដំបូងគេមាននៅ Nori Distribution